នបានបងបានដូចបំណងកូនបងប្រាថ្នាបើជួបផ្លូវបែកកូនត្រូវពិចារណាឬយកផ្លូវណាដែលជាផ្លូវត្រូវបើជួបទ្វារបិទកូនកុំបារម្ភ នាងមើលឆ្វេងស្ដាំកូនដើរសំដៅរកទ្វារមួយទៀតកុំទួញសោកសៅកុំស្រែកដើរហៅត្រូវពឹងខ្លួនឯងលៀងបំបារម្ភប៉ុន្តែកូនកុំបានក្តីស្រមៃរៀនពីកំហុសទើបមានជោគជ័យកុំជឿពាក្យគេកូនកុំគិតខ្លីស្វាចាប់អ្វីប្រឹងចាប់ឲ្យជាំរាសីម្នាក់ម្នាក់មានដាំងមានឡើងពេលខ្ពស់កុំឆ្មាងអោនទៅដើរគ្របបើដួលខំប្រឹងងើបឡើងឲ្យឆាប់ដូច្នេះបានទៅជីវិតកូនល្អ។